ខ្ញុំប្រកាសរណាសំស្ក្តីអនុញ្ញាតដើម្បីនឹងសូត្រនៅព្រះវិន័យសិក្ខាបទ10បាណាទេបាតាវេរមណីចេតនាជាហេតុវិចារកិរិយាធ្វើសមានជីវិតអត់ធ្លាក់ចោលកន្លងគឺសម្រាប់សាទអតនេទេនវេរមណីចេតនាជាហេតុវិចារកិរិយាកាន់យកនៅវត្ថុដែលគេមិនបានឲ្យដល់កាយឬដៃវិចារអប្រមចរិយាវេរមណីចេតនាជាហេតុវិចារកិរិយាប្រព្រឹត្តធម៌មិនប្រសើរគឺសេនាមេធនធម៌មោសាវេទាវេរមណីចេតនាជាហេតុវិចារកិរិយាបុណពៈកហងសរមេរយាមជ្ឈបមាទដ្ឋានាវេរមណីចេតនាជាហេតុវិចារហច្ចតិតាំងនៃសេចក្តីប្រមាទគឺផលទស្សរវងគឺសរានឹងមេរយវិកលភជនាវេរមណីចេតនាជាហេតុវិចារកិរិយាបរិភមភជនីអាក្នុងការខងអច្ចគិតវេទិតវិសោកតស្សនាវេរមណីចេតនាជាហេតុវិចារកិរិយារំជ្រាបប្រកុំនឹងមើលនៅលបាយដែលជាសត្រូវដកសលធម៌មេលកន្ធវេលបណធិរណមន្តនវិភូសនាធានាវេរមណីចេតនាជាហេតុវិចារចេតនាជាហេតុវិចារកិរិយាត្រប់ត្រងប្រដាប់នឹងការតតែងសិទ្ធស្អាងរាងកាយដាប់ការកម្រងនឹងគ្រឿងក្រអបនឹងគ្រឿងលាបផ្សេងៗអុចាសាយានាមេហាសាយានាវេរមណីចេតនាជាហេតុវិចារហេតុជាទីតាំងនៃសេចក្តីប្រមាទទេសនាសនៈដ៏ខ្ពស់ប្រមាណនឹងទេសនាសនៈដ៏ប្រសើរចេតរោបរាចតបដេកហានាវេរមណីចេតនាជាហេតុវិចារកិរិយាទទួលកាន់យកនៅមាសនឹងប្រាក់ដល់ខ្លួនឯងឬប្រាក់អ្នកដទៃអាចទទួលកាន់យកឬត្រីអូចំពោះមែននឹងប្រាក់នងតន្តកម្មដំវិកលភគិហតេងសមណេបរិភមនភជនេអហក្នុងកខងណចតិវិសោកតសកហតេងសមណេរំជ្រឹងប្រកុំនឹងមើលនៅលបែងដែលជាសត្រូវដល់កុសលធម៌មេលះទេធរណតិកហតេងសមណេទ្របទ្រងប្រដាប់នឹងកតតែងសិស្សរឿងកាយដាប់កាកម្រងនឹងគ្រឿងក្រអូបនឹងគ្រឿងលាបផ្សេងអច្ចសយនៈមហាសយនៈអច្ចសយនៈមហាអច្ចសយនតិកហតេងសមណេដែលឬអង្គលទេសនាសនៈដ៏ខ្ពស់ប្រមាណនឹងទេសនាសនៈដ៏ប្រសើរចេតរូបរចតបដេកហកហតេងសមណេទទួលកាន់យកនៅមាសនឹងប្រាក់ដល់ខ្លួនឯងឬប្រាក់អ្នកអត់ឬប្រាក់អ្នកដទៃអាចទទួលកាន់យកឬត្រូវចំពោះមាសនឹងប្រាក់នោះភិក្ខុណាងអលភយ៉ាងបរិសកតេងសមណេព្យាយាមដើម្បីនឹងឲ្យសັບសូលៀបរបស់ភិក្ខុទាំងឡាយភិក្ខុណាងអនថយ៉ាងបរិសកតេងសមណេព្យាយាមដើម្បីនឹងមិនឲ្យជាប្រយោជន៍ដល់ភិក្ខុទាំងឡាយភិក្ខុណាងអនវសយ៉ាងបរិសកតេងសមណេព្យាយាមដើម្បីនឹងមិនឲ្យភិក្ខុទាំងឡាយបាននៅទីលំនៅភិក្ខុណាងភិក្ខុអាកាសតេបរិភេសតេងសមណេជាប្រតិញ្ញោភិក្ខុទាំងឡាយភិក្ខុហេផេតេតេងសមណេញាភិក្ខុទាំងឡាយអបាញ់ចាភិក្ខុទាំងឡាយនាសនកដំបាណតេបតេហតេងសមណេធ្វើសមាជីវតអធ្លាចកន្លងក៏សំឡាប់សានអតនេតេយិហតេងសមណេកាន់យកនៅវត្ថុដែលគេមិនបានឲ្យដល់កាយឬដៃវាចាអប្រមាចារីហតេងសមណេប្រព្រឹត្តធម៌ប្រសើរកសនាមេធនធម្មុសាវេទិហតេងសមណេបុណពៈកហងមជ្ឈបាយិហតេងសមណេផនតស្រវងគឺសរានមេរេពុទ្ធសាអវណ្ណភេសតេងសមណេបតេដេនព្រះសម្មាសម្ពុនធម្មសាអវណ្ណភេសតេងសមណេបតេដេនព្រះ
ធរសង្ឃសាអវណ្ណងភេសតេងសមណេពតេឌិនព្រះសង្ឃមច្ឆតតេកហតេងសមណេមន្តតេខងភិក្ខុនេទុសកហតេងសមណេប្រទូនងមេភិក្ខុនេអង្គនៃសិក្ខាបទបាណតេបតមានអង្គ5បាណោសមានជីវតបាណសញ្ញិតាសិក្ដីដឹងថាសមានជីវនវកតិវកថាចតាំងកណ្ដឹងសំឡាប់ឧបកម្មជាយមនឹងសំឡាប់តេណហរណងសិស្លាប់ដូចជាយមនុងអតនេតេណមានអង្គ5បារបរកេហេតាំងត្រមេមចាកេហួហៃថាដាសាបារបរកេហេតសញ្ញិតាសិក្ដីដឹងថាត្រមេមចាកេហួហៃថាដាសាថាយជ្ញតាំងកណ្ដឹងលួចឧបកម្មជាយមនឹងលួចតេណមរណងលួចមកលួចបានមកដល់ជាយមនុងអប្រមចរិយមានអង្គបួងភេតនវធងវធជាទេតំលេនៃសើគឺក្នុងធាទាំង30ទ្វានណាមួយសេវនចតាំងកណ្ដឹងសេបតេជោវាយមោជាយមនឹងសេណាមេធនណធម្មនងមកបដិបត្តមកបដិបត្តានាងញ៉ងអ្នកដតេឲ្យដឹងច្បាស់នៅសេចក្តីនងមកបមកបដិបត្តានាងញ៉ងមេនឹងមកឲ្យដល់គ្នាមុសាវិតៈមានអង្គបួនអតថាងវធងវធមិនបានវេសង្វេតនចតាំងកណ្ដឹងពោអខងតេជោវិយមោជាយមនឹងពោអខងនងបរសតតថាវិជាណាំងយ៉ាងណែដតេអត់ដឹងច្បាស់នៅសេចក្តីនងសរាមេរយមានអង្គ4មជ្ឈនេយវធងវធជាទីតាំងនៃសេចក្តីស្រវឹងគឺសរាណមេរយបតកម្មយតាចតាំងចិត្តប្រាថ្នាដើម្បីនឹងផងតេជោបតកម្មយតាចតាំងចិត្តប្រាថ្នាដើម្បីនឹងផងតេជោវិយមោជាយមនឹងផនទឹកស្រវឹងនងអកលបំពង្កចតាវេកាលភជនៈមានអង្គ3វេកាលាកខកព្រះអតជ្រេតហើយដល់រាប់តនឹងអរុនរាំងយេវកាលេកាំងរបស់រាគោបរិភពបាក់ក្នុងកាតាំងពីអរុនរះឡើងដល់ថ្ងៃត្រង់អាចោរណាំងបានលេបចូលទៅក្នុងបំពង្កណាចកេតមានអង្គ3ណាចកេតតេងកលបៃមានរមនឹងជ្រៀងជាដាំកាត់តកម្មយតាចតាំងចិត្តប្រាថ្នាដើម្បីនឹងធ្វើសតសាសនថយកមណាំងទៅដើម្បីនឹងស្ដាប់ឬមើលហើយបានស្ដាប់ឬមើលមានលាមានអង្គ3មានលាទៀងវត្ថុសម្រាប់ប្រដាប់កាយមានផ្កាកំរងជាដើមទេរណៈចេឆន្ទតាសេចក្ដីប្រាប់នឹងប្រដាប់តតែងអចាសយៈណមានអង្គ3អចាសយៈណមហាទេដីទេអង្គ10ប្រសើរហួប្រមាណដល់ខ្លួនដល់ប្រសើរហួប្រមាណតរភកបារភកករណាំងបានដេរឺអង្គយបារភុកកចតាំងបានដេរឺអង្គយចេតារោបរចតបចេតារោបរចតមានចេតារោមានចេតារោបមានអង្គបីចេតារោបរចតាំងមេរប្រជាអកបយភ័ណ្ឌអតតិសតាចំពោះចេរបស់ខ្លួនបដេកណាទេបានទទួលកាន់យកដល់ខ្លួនឯងរប្រាគេអត់ទទួលកញ្ញងឬត្រៃអោចំពោះមាននាងប្រាណងដោយអបាយឯណានេះមួយ